សូមស្វាគមន៍ដល់បងប្អូនទាំងអស់គ្នាដែលបានចូលមកកានណយឆាណែលឃើញគេតាមដានរឿងគ្រួសារលោកស្រីត្រីដាណាពេជ្រស្រាប់តែកញ្ញារស់ដាក់មួយឃ្លាចុកចុកថាជាថ្មីម្ដងទៀតនៅព្រឹកថ្ងៃទី10ខែកញ្ញាឆ្នាំ2021លោកស្រីត្រីដាណាបានបង្ហោះសារថ្មីមួយថាមិនចង់និយាយរឿងគ្រួសារច្រើនទេតែបើមិនបង្ហាញគ្រប់គ្នានៅតែយល់ច្រឡំអញ្ចឹងថាខ្ញុំមិនបានជួយឪពុកម្ដាយខ្ញុំទេ បងប្អូនផ្លៃធ្វើបនសំដែងជួយតែអ្នកតន្ត្រីដោយសារពូម៉ៅឡាយនិយាយបំពេញខ្ញុំក្នុងចេតនាធ្វើឲ្យមហាជនយល់ច្រឡំទៅលើរូបខ្ញុំមនុស្សក្បែរខ្លួនខ្ញុំជួយទាំងអស់មុនពេលជួយគេតើឲ្យខ្ញុំជួយប៉ណាតើពេញចិត្តប ндай ខ្ញុំខ្សែកពេជ្រខ្សែដៃពេជ្រនាលិកាពេជ្រមាសទាំងដំឡឹងដំឡឹងខ្ញុំជួនពួកគាត់ពេលធ្វើបនទៀនក៏ខ្ញុំជួនលុយគាត់ទាំងពាន់ទាំងពាន់ ហើយប៉ុនបច្ច័យ៤ពួកគាត់ខ្ញុំធ្វើអស់លុយទាំងម៉ឺនទាំងម៉ឺនទិញឡានឲ្យគាត់ជីទៀតបងប្អូនថ្លៃគាត់កោជុលមរុកស៊ីជាមួយក្រុមហ៊ុនខ្ញុំសួរថាខ្ញុំគ្មានចិត្តមែនប្រឹងរករាល់ថ្ងៃគ្មានពេលសម្រាប់រហូតដល់យប់ជ្រៅម្នាក់ឯងត្រូវកិតសពគ្រប់ការងារការរកស៊ីក្រុមហ៊ុនតំណាងចែកចាយរាប់ម៉ឺនណែហាងពេជ្រលើខ្ញុំទាំងអស់គឺដើម្បីអនាគតគ្រួសារនិងកូនកូន មិនមែនដើម្បីបងប្អូនខាងណាទេគាត់មិនមែនមនុស្សស្រីមិនយល់ពីការទុកដាក់លុយកាក់សម្រាប់អនាគតកូនកូនវាសំខាន់ប៉ុណ្ណាយើងមិនអាចរកបាន50យក20ទៅជួយគ្រួសារម្ខាងទេព្រោះពួកគាត់ក៏មានកូនកូនផ្សេងទៀតដែរហើយគាត់ក៏ធូធាហើយដែរឪពុកម្តាយខ្ញុំគោរពណាស់ព្រោះអត់ពីឪពុកម្តាយខ្ញុំបង្កើតទៅគឺមានតែពួកគាត់ណីហើយជាចាស់ទុំសម្រាប់នឹងខ្ញុំឪពុកម្តាយខ្ញុំល្អណាស់ ខ្ញុំសរសើរគាត់គោរពគាត់ព្រោះគាត់ចង់ឃើញតកូនបានសុខមិនដែលរករឿងនិយាយចាក់ចូចអីទេមានតែម៉ែក្មេកខ្ញុំនិងប្អូនថ្លៃនិយាយដើមខ្ញុំជាមួយប្ដីឲ្យតែទៅផ្ទះមកវិញគឺមានរឿងដល់ខ្ញុំរហូតហើយឈានដល់ការវាយដំមកលើមុខខ្ញុំដោយសារតែប្អូនថ្លៃនិងម្ដាយក្មេកនឹងជឿហើយធ្លាប់លឺគេថាអណ្ដាតម្ដាយក្មេកបាត់ណាស់ ខើញខ្ញុំនៅម្នាក់ឯងគ្មានឪពុកម្តាយបង្កើតនៅខុមក្រុងចង់គ្រប់ក្រុងខ្ញុំចាត់ចែងលើកកម្លាំងញើសឈាមខ្ញុំការជួយអ្នកដតីគឺជាទឹកចិត្តជួយអ្នកក្រលំបាក់ពុតប្រកតឲ្យក៏ធ្វើតាមគន្លងឪពុកម្តាយខ្ញុំដើម្បីបំពេញបំណងពួកគាត់ដោយឡែកដោយឃើញមហាជនតាមដានរឿងគ្រោះសាររបស់លោកស្រីត្រីដាណាច្រើនពេកស្រាប់តែកញ្ញារោសបានព োল ပြៀកមួយឃ្លាថាអត់បានតាមដានតែមីងដាណា ព្រ exactly ោះខ្ញុំរវល់ធ្វើការព្រោះដល់ថ្ងៃត្រូវបង់តុងទីនហើយបើរវល់តែតាមដានមានលុយអីណាបង់តុងទីនចាសូមអរគុណសម្រាប់ការតាមដានព័ត៌មាននេះ